ជាអ្នកបើកដៃឲ្យមានបទល្មើសកើតឡើងប្រពន្ធពីប្រជាសហគមន៍ការពារព្រៃឈើនៅក្នុងស្រុកកៅសីមានៃខេត្តមណ្ឌលគិរីបានឲ្យដឹងថាបច្ចុប្បន្នឈ្មួញជាច្រើនអ្នកហ្នឹងគឺកំពុងតែសម្រុកកាប់ឈើនិងដឹកជញ្ជូនឈើចេញពីតំបន់អភិវឌ្ឍន៍អាជាស្រ័យអភិរក្សជីវៈចម្រុះកៅសីមាតាមរថយន្តកាយឆ្នៃនិងតាមម៉ូតូយ៉ាងកក្រឹកកក្រែងព្រោះគ្មានមន្ត្រីឬជំនាញសមត្ថកិច្ចពាក់ព័ន្ធណាចាត់វិធានការទប់ស្កាត់នោះឡើយប្រពន្ធបានឲ្យដឹងទៀតថាលោកដិនប៊ុនធឿននាយតំបន់អភិរក្សជីវៈចម្រុះកៅសីមានិងប៉ពួរគឺជាអ្នកគប់ខិតបើកដៃឲ្យក្រុមឈ្មួញជនល្មើសកាប់ឈើដឹកជញ្ជូនឈើខុសច្បាប់យ៉ាងរីករាលដាលដើម្បីជាធ្នូទៅនឹងផលប្រយោជន៍លើពីនេះទៅទៀតបាទការដែលលោកដិនប៊ុនធឿនហ៊ានធ្វើអ្វីៗតាមតែអំពើចិត្តគឺមានការខុបខិតបើកដៃពីសំណាក់លោកកៅសុភ័ព្ភប្រធានមន្ត្រីបរិស្ថានខេត្តមណ្ឌលគិរីដែលល្បីល្បាញខាងប្រព្រឹត្តអំពើពុករលួយជាយូរឆ្នាំមកហើយបាទតាកតូនតឹងលោកកៅសុភ័ព្ភនឹងហាក់ដូចជាអត់មានស្ថាប័នណាចាត់វិធានការទេឬមួយក៏យ៉ាងម៉េចល្បីខ្លាំងណាស់លោកកៅសុភ័ព្ភនឹងគឺតាកតូនតឹងការបើកដៃឲ្យមានបាត់ល្មើសកាប់បំផ្លាញព្រៃឈើកើតឡើងចុះហេតុអីអង្គភាពប្រឆាំងអំពើពុករលួយលោកមិនធ្វើការស៊ើបអង្កេតទៅលើបុគ្គលដែលមានឈ្មោះថាកៅសុភ័ព្ភផងហើយនៅពេលនេះបុគ្គលកៅសុភ័ព្ភនេះគឺមានដៃជើងម្នាក់ទៀតដែលជាប្រភពចំណូលផងដែរគឺលោកដិនប៊ុនធឿនដែលមានឋានន្តរស័ក្តិមានតួនាទីជានាយកតំបន់អភិរក្សជីវៈចម្រុះកៅសីមាទៅទៀតបាទពជាប្រដ្ឋធម្មតាមិនអាចចូលទៅធ្វើការបង្កើតនៅបាត់ល្មើសបានទេប៉ុន្តែបើយើងតាមដានសកម្មភាពតកតូនទៅនឹងការកាប់បំផ្លាញព្រៃឈើដឹកជញ្ជូនឈើដោយដែលបានលើកឡើងនៅខាងដើមអញ្ចឹងគឺសុទ្ធសឹងតែជាមន្ត្រីពាក់ព័ន្ធបាទមាននាយកតំបន់អភិរក្សអីចឹងទៅមានប្រធានទីអីចឹងទៅបាទមានប្រធានទីកសិកម្មប្រធានទីបរិស្ថានទៅតាមអាដែងទីតាំងនីមួយមួយមានមេព្រៃសមត្ថកិច្ចពាក់ព័ន្ធតាមតំបន់ច្រកបាទគឺមានគ្រប់បែបយ៉ាងទាំងអស់បាទមានគ្រប់បែបយ៉ាងទាំងអស់សួរថាហេតុអ្វីបានជាមន្ត្រីអស់ទាំងនោះគាត់ធ្វើអញ្ចឹងមន្ត្រីទាំងអស់នោះគាត់គ្មាននៅប្រាក់ខែដើម្បីគត់គង់ជីវភាពគ្រួសារឬមួយក៏យ៉ាងម៉េចបានជាគាត់ធ្វើអញ្ចឹងអត់ទេការពិតបើសិនជាជជែកអំពីប្រាក់ខែទួលនតិភារកិច្ចរបស់គាត់គាត់អាចរស់បានយ៉ាងស្រួលក៏ប៉ុន្តែដោយសារតែភាពលោភលន់បាទគេហៅថាភាពលោភលន់ម្យ៉ាងវិញទៀតក្នុងខួរក្បាលរបស់គាត់គ្មានមនសិការក្នុងការស្រឡាញ់អភិរក្សធនធានធម្មជាតិរបស់ខ្មែរនេះគិតតែពីរឿងកាប់បំផ្លាញអញ្ចឹងហើយទើបជាហេតុធ្វើឲ្យវិនាសកម្មព្រៃឈើកើតឡើងនៅក្នុងទឹកដីនៃប្រជាជាតិកម្ពុជាដោយដែលយើងបានធ្វើការលើកឡើងកន្លងមកថាមិនត្រឹមតែព្រៃឈើនៅក្នុងស្រុកខ្មែរវិនាសទេបាទសត្វព្រៃដែលជាសត្វកម្រដែលជាសត្វអត្តសញ្ញាណរបស់ជាតិកម្ពុជាក៏ត្រូវបានវិនាសទៅតាមនឹងដែរបាទបើព្រៃឈើដែលជាផ្ទះសម្បែងនៃសត្វទាំងឡាយអត់មានផងឲ្យសត្វនឹងរស់មិនកើតមិនចឹងយូយូគឺបាត់អស់រលីងតែម្ដងបាទបាត់អស់រលីងតែម្ដងសួរថាហេតុអ្វីបាទដោយសារមន្ត្រីពុករលួយចុះរាល់ថ្ងៃមានអង្គភាពប្រឆាំងអំពើពុករលួយតើហេតុអីក៏មិនទៅអស់ក៏មន្ត្រីពុករលួយទាំងអស់នឹងមកផ្ដន់ទៀតទោះអាហ្នឹងខ្ញុំអត់ដឹងដែរបាទអត់ដឹងដែរមិនដឹងថាតើគេបានធ្វើការដល់កម្រិតណាយើងអត់ដឹងទេប៉ុន្តែរាល់ថ្ងៃការតាមដានព្រឹត្តិការណ៍ក៏ដូចជាយោងទៅតាមអ្នករាយការណ៍ឆ្លើយឆ្លងព័ត៌មានរបស់យើងដែលចុះទៅដល់មូលដ្ឋានគឺកើតមាននិសកម្មភាពបាអសកម្មនៅក្នុងដែនសមត្ថកិច្ចរបស់មន្ត្រីជារឿយរឿយហើយតាមការតាមដានស្រាវជ្រាវរបស់អ្នកសារព័ត៌មានយើងអ្នកដែលនៅពីក្រោយឬក៏អ្នកប្រព្រឹត្តនៅបទល្មើសនឹងតែម្ដងគឺមន្ត្រីបាទគឺមន្ត្រីពាក់ព័ន្ធអញ្ចឹងសួរថាតើប្រជាពលរដ្ឋរំពឹងអ្វីបាទសង្ឃឹមថារាជរដ្ឋាភិបាលអាណត្តិថ្មីបាទនីតិកាលទី6នេះលោកនឹងមានវិធានការក្តៅទៅលើមន្ត្រីអសកម្មមិនថាមន្ត្រីតូចធំអ្វីនោះទេបាទឲ្យតែប្រព្រឹត្តខុសអំពីក្រមសីលធម៌វិជ្ជាជីវៈគួរតែបាទបណ្ដឹងចោលអំពីក្របខណ្ឌមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធក៏បានជាតិតែម្ដងគឺដេញចោលតែម្ដងបាទដេញចោលតែម្ដងមិនខ្វះទេបុគ្គលដែលគេមានមនសិការការងារដែលគេមានឆន្ទៈក្នុងការ
បំពេញទួនាទីភារកិច្ចជួនជាតិមិត្តភូមិឲ្យគេឡើងធ្វើម្ដងដើម្បីជាប្រយោជន៍សង្គមជាតិបាទដើម្បីជាប្រយោជន៍សង្គមជាតិក៏ដូចជាប្រជាពលរដ្ឋបាទយើងមកចាប់អារម្មណ៍នៅព្រឹត្តិការណ៍បញ្ចប់